បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំបាទប្រឡងអត់ទាន់បានធ្វើជាវីដេអូចែករំលែកទេបងថ្ងៃនេះជាប់មកមើលចការសការនេះតិចជាមួយកូនកូននិយាយទៅសការនេះច្រើនបងនឹងបើសិនជាបងប្អូនណាត្រូវការលក់បន្តអីតម្លៃពិសេសឲ្យបងហើយរសជាតិបើសិនជាបងមានគម្រោងថាចង់យកទៅលក់បន្តបងអាចសាកបានបងព្រោះរសជាតិឆ្ងាញ់អត់មានដូចគេលក់នៅពេញ2គីឡូ5000ឬក៏1គីឡូ5000ទេបងនេះបងប្អូនបានសាកមិនដឹងថាឆ្ងាញ់ហ្នឹងហើយបងអញ្ចឹងឆ្លៀតពេលហ្នឹងខ្ញុំសូមចែករំលែកប្រធានបទដែលខ្ញុំនិយាយពីម្សិលមិញហេតុអីយើងចាំបាច់ដាក់ចំណីកូនមាន់និងកន្ទក់ឲ្យកណ្ដូបស៊ីអាហ្នឹងយើងធ្វើដាក់ចំណីអញ្ចឹងមានន័យថាយើងមានគោលបំណងបំគោលបំណងដែលថាយើងដាក់អាហារសម្រេចទាំងអស់ហ្នឹងគឺទី1ដោយសារតែវាមានកម្រិតសារធាតុចិញ្ចឹមជាច្រើនដូចជាកាបូហ៊ីដ្រាតជាតិខ្លាញ់កាល់ស្យូមនិងប្រូតេអ៊ីនដែលមានសារៈសំខាន់សម្រាប់ការលូតលាស់របស់កណ្ដូបនិងកណ្ដូបពេញវ័យជាពិសេសគឺកូនកណ្ដូបគោលបំណងទី2វាយើងអាចឲ្យចំណីហ្នឹងជាអាហារសកួរជាពិសេសពេលយប់នៅពេលដែលយើងដាក់ស្មៅឬក៏ពេលស្លឹកចេកដែលពេលយប់អស់គឺកណ្ដូបវាអត់អីស៊ីវានឹងទៅស៊ីកន្ទក់និងអាហារចំណើនិងចំណីកូនមាន់ហ្នឹងហើយអញ្ចឹងវាអត់បារម្ភថាវាឃ្លានខ្លាំងវាអាចស៊ីគ្នាឬក៏កាត់មុងឯបងទី3ការពារពីការស៊ីគ្នាដូចខ្ញុំនិយាយតាក់ទងជាមួយនឹងចំគោលគោលបំណងទី2អញ្ចឹងនៅពេលដែលកណ្ដូបវាស៊ីគ្នាលុះត្រាតែវាអត់មានចំណីស៊ីអញ្ចឹងកន្ទក់ហើយនឹងអាហារកូនមាន់សម្រាប់ហ្នឹងគឺយើងធ្វើដាក់វាសកួរដើម្បីនៅពេលដែលអត់ចំណីគឺវាអាចស៊ីអានឹងបានអញ្ចឹងយើងពេលព្រលឹមឡើងយើងឃើញអស់យើងអាចបន្ថែមស្លឹកចេកឬក៏ស្មៅបន្ថែមទៀតចំណាំបងប្អូនអាចចំណាំបានថាបើសិនបើកតោបយើងអត់អាចទទួលអាហារសម្រាប់បានដូចជាកន្ទក់និងអាហារកូនមាន់ហ្នឹងទេអញ្ចឹងវាអាចធ្វើឲ្យបញ្ហាសុខភាពតាំងកូនកណ្ដូបតាំងកណ្ដូបនិងកណ្ដូបពងហ្នឹងគឺវាខ្វះសារធាតុចិញ្ចឹមបាទអញ្ចឹងអរគុណបងប្អូនដែលបានស្ដាប់វីដេអូនេះ។